សូមស្វាគមន៍អ្នកគ្នាមកកាន់ episode ថ្មីគឺជា episode ទី5របស់រឿង Uma Musume Season ទី1ប្រាំសាយរឿងយើងឃើញថាអ្នកដែលល្បីល្បីគឺកំពុងតែទទួលបានការសាកសួរអំពីការប្រឡងឬក៏ការប្រកួតបន្ទាប់ដែលអ្នកឡើងសម្ភាសន៍មានដូចជា Pazza, Science Sky ក៏ដូចជា Special Week របស់យើងផងដែរហើយសាច់រឿងក៏បានកាត់មកការហ្វឹកហាត់របស់ trainer ជាមួយនឹង Special Week ដែលការហ្វឹកហាត់នេះមើលទៅហាក់បីដូចជាការហ្វឹកហាត់ត្រៀមសម្រាប់ការឡើងទូលអញ្ចឹងណាហើយងាកកាមេរ៉ាបន្តិចមកយើងក៏ឃើញដែរថាមិនមែនមានតែ Special Week របស់យើងទេដែលគាត់បានធ្វើការហ្វឹកហាត់ហ្នឹងក៏ប៉ុន្តែ Special Week របស់យើងគ្រាន់តែរត់មកក្រោយគេទេហើយ Special Week យើងក៏បានរត់មកដល់ហើយចម្ងាយដែលនាងរត់មកដល់ហ្នឹងគឺ42.8 second ឃើញលទ្ធផលខ្លួនឯងប៉ុណ្ណឹងអត់សប្បាយចិត្តទេប្រាប់ trainer ឲ្យគាត់រាប់សារថ្មីហើយ Special Week របស់យើងនឹងរត់ទៅក្រោមបាត់ហើយហើយឈុតឆាកក៏បានកាត់មកដល់ Team Regal ហាណាបាននិយាយទៅកាន់កូនសិស្សខ្លួនឯងថាដូចជាកម្រឃើញពីរអ្នកឯងហត់ដល់ហើយរីឯនៅម្ខាងទៀតវិញផាសាបានបបួលពីរអ្នកនឹងម្ដងទៀតថាមករត់ម្ដងទៀតកំពុងតែមើលការហ្វឹកហាត់របស់កូនសិស្សខ្លួនឯងសុកៗហ្នឹងរូដូក៏បានចូលបង្ហាញខ្លួនហើយក៏បាននិយាយសរសើរទៅកាន់ផាសាថាចេះគ្រប់គ្រងកម្លាំងបានយ៉ាងល្អហើយក៏បន្ថែមទៀតថាចម្ងាយ2004ម៉ែត្រហ្នឹងប្រហែលជាអត់សូវជាឆ្ងាយសម្រាប់នាងចូលមកកាន់អាហារថ្ងៃត្រង់ពួកគេទាំង4នាក់ដែលជាមិត្តរួមថ្នាក់របស់គ្នាហ្នឹងគឺបានមកហូបជុំគ្នាជាធម្មតាចឹងទៅតែអំឡុងពេលនិយាយគ្នាហ្នឹងមានសមាជិកម្នាក់បានបង្ហាញខ្លួនដែលនេះមានឈ្មោះថា Maru Sensky នាងក៏ជាបុគ្គលដែលល្បីមួយរូបផងដែរនៅក្នុងសាលាហ្នឹងបន្ទាប់ពីបានបង្ហាញខ្លួននៅគ្រប់គ្នាឃើញមកនាងក៏បាននិយាយថាអ្នករត់ប្រណាំងណាដែលមានសំណាងនឹងខ្លួនណាគឺតែងតែឈ្នះតែម្ដងហើយបើដឹងជា Special Week របស់យើងហ្នឹងគិតអីខ្លះទេមុខឡើងក្រហមចូលមកដល់ថ្នាក់ A ថែអូនាងក៏បានបញ្ចុះបញ្ចូលឲ្យ Michiru នៅក្នុងថ្នាក់ A ហ្នឹងណាចូល team Spica ដែរដោយចង់ឲ្យ team Spica របស់នាងហ្នឹងគឺមានសមាជិកកាន់តែច្រើនអញ្ចឹងណាតែចម្លែកត្រង់ថា Michiru ហ្នឹងគាត់បាននិយាយថាសំណើហ្នឹងគាត់បានឮច្រើនដងមកហើយហើយយើងក៏ដឹងហើយថា Taiyo ហ្នឹងដែលគាត់មកសុំឲ្យ Michiru គាត់ចូល team Spica ហ្នឹងគឺដោយសារតែសំណើរបស់ Gold Ship ដែរ Michiru ក៏បាននិយាយដោយភ្ញាក់ផ្អើលហើយនាងក៏បាននិយាយថាម្នាក់មួយឈ្មោះ Gold Ship ហ្នឹងគឺព្យាយាមបញ្ចុះបញ្ចូល Michiru ខ្លាំងមែនតើបើទោះបីជាពេលខ្លះ Michiru គាត់បង្ហាញថាគាត់អត់មានចំណាប់អារម្មណ៍ក្នុង team Spica ហ្នឹងក៏ដោយ Gold Ship ហ្នឹងគាត់ព្យាយាមយល់ចិត្តដើម្បីបាន Michiru ហ្នឹងគាត់ធ្វើជាមិត្តភក្តិក៏ប៉ុន្តែគ្រប់វិធីដែលនាងព្យាយាមគឺសិតសឹងតែឡងមកខ្លួនឯងទាំងអស់អាឈុតឆាកកន្លែងហ្នឹងក៏ប្លែកដែរគ្នាយើងបើសិនជាបានមើលរឿងពេញ episode ទី5ហ្នឹងដឹងតែសើចមកនិយាយទៅគ្រប់វិធីសាស្ត្រទាំងអស់ហ្នឹងសិតសឹងតែឡងមកចំភ្នែកខ្លួនឯងដល់ពេលហើយអើយមិនដឹងជាប្រហែលដងទេហើយដោយសារតែការព្យាយាមហ្នឹងវាតែងតែបរាជ័យបានពឹងឲ្យ Taiyo ហ្នឹងគាត់មកអញ្ជើញ Michiro ដើម្បីទៅចូល team Spica ក្រែងថាបានចំណាយពេលនិងកសាងមិត្តភាពជាមួយគ្នានៅក្នុង team Spica ហ្នឹងណាកន្លែងមកកាន់ការហ្វឹកហាត់ឡើងភ្នំរបស់ team Spica វិញឃើញថា Special Week របស់យើងនៅតែអត់ពេញចិត្តនឹងលទ្ធផលខ្លួនឯងហើយដោយសារតែមានពាក្យបញ្ចុះបញ្ចូលពីសុសកាថាកុំឲ្យដាក់សម្ពាធលើខ្លួនឯងពេក Special Week របស់យើងក៏ឈប់ការហ្វឹកហាត់តែហ្នឹងថ្ងៃថ្មីក៏បានមកដល់ហើយថ្ងៃនេះដែរគឺមេហាណាគាត់បាននិយាយពីការព្រួយបារម្ភក៏ដូចជាចំណុចដែលគួរតែប្រុងប្រយ័ត្នក្នុងការប្រកួតនៅពេលខាងមុខហើយការប្រកួតខាងមុខនេះមានឈ្មោះថា Japanese Dubai ខ្ញុំអត់ប្រកាសថាខ្ញុំបានទៅអត់ទេតែខ្ញុំនឹងដាក់អក្សរឲ្យគ្នាយើងមើលកន្លងមកដល់ពេលល្ងាច Michiro ក៏គាត់សម្រេចចិត្តចូល Team Spica ហើយដើម្បីចូល Team Spica ហ្នឹងគឺមកត្រូវជួប trainer ហើយទីមើលគ្នាយើងថា trainer នៅណាគាត់ទៅអង្អែលជង្គង់របស់ Michiro ដូចអង្កាលអង្អែលជង្គង់របស់ Special Week episode ទី1គ្នាយើងអត់ដឹងគាត់គិតអីទេហើយបន្ទាប់ពីពួកគេជួបគ្នាចឹងមកពួកគេក៏បាននិយាយសម្លេចសម្រុះគ្នាយ៉ាងទៅ Michiro គាត់ក៏បានចូល Team Spica ដោយផ្លូវការផងដែរម្លងពីពេលហ្នឹងមក Suzuka និង Special Week បានរត់ជុំគ្នាហើយ Suzuka យីមែនតាំងពីដើមគឺរត់លឿនមែនតើរត់រត់លឿនជាង Special Week ឆ្ងាយហើយសាច់រឿងក៏បានកាត់ទៅដល់ការប្រកួតនៅឌឺបាយផងដែរក្នុងចំណោមអ្នកទស្សនា150,000នាក់ហ្នឹងក៏មានម្ដាយ Special Week របស់យើងផងដែរតែគាត់បានទៅផ្ទាល់ឯគ្នាយើងគាត់មកមើលតាមទូរទស្សន៍ហើយសម្លៀកបំពាក់របស់ Special Week ហ្នឹងគឺដដែលទេដូចតែការជំនាន់នៅ Setsukiso ហើយយើងក៏កន្លែងទៅដល់ការប្រកួតផងដែរមានដូចជា King Halo តួអង្គរបស់យើង Special Week ហើយ Science Sky និងមេធំបង្អស់នោះគឺ Pazza ដែលជាអ្នកឈ្នះ5ប្រកួតជាប់គ្នាការប្រកួតក៏បានត្រៀមអ្នកទាំងអស់គ្នាក៏បានចូលទៅក្នុងត្រង់ផងដែរចំណាយពេលតែបន្តិចប៉ុណ្ណោះការប្រកួតក៏បានចាប់ផ្ដើមគ្រប់កីឡាករទាំងអស់ក៏បានរត់ស្រុកគ្នាផងដែរចាប់ផ្ដើមតាមប្រមាណផង Science Sky ក៏ដូចជា King Halo បានប្រកួតគ្នាបាត់ទៅហើយប្រកួតគ្នានេះខ្ញុំចង់មានន័យថាពីរអ្នកនឹងវាដំណើរគ្នាកន្លែងមកមើល Pazza វិញដូចជាអត់ទាន់នាំមកគេទេក៏ប៉ុន្តែមើលទៅហាក់បីដូចជាចង់ចេញក្បាច់ហើយការប្រកួតក៏បានចាប់ផ្ដើមដល់ពាក់កណ្ដាលទីហើយលទ្ធផលបច្ចុប្បន្នហ្នឹង King Halo គឺនាំមុខហើយ Special Week របស់យើងចាប់ផ្ដើមចេញក្បាច់ម្ដងហើយហើយ trainer គាត់ក៏បាននិយាយដែរថាការហ្វឹកហាត់មួយរយៈហ្នឹងដូចជាមិនអត់ប្រយោជន៍ទេអ្នកគ្នាមានឆ្ងល់អត់ថាបាត់ Pazza ទៅណាក៏ប៉ុន្តែ Pazza គាត់នៅក្រោយខ្នងហើយបើគ្នាយើងអត់ទាន់ដឹងទេ អាចទៅមើលវីដេអូមុនបានថាហេតុអីបានជាអ្នករត់ប្រណាំងចូលចិត្តនៅក្រោយខ្នងគេបាទនិយាយសួរស្រាប់ទៅគឺសម្រាប់សន្សំ energy សន្សំកម្លាំងទុកដាក់មកកឹបបើយើងងាកទៅមើល King Halo វិញដូចជាអស់ហើយដូចជាអស់អីបញ្ចេញពីខ្លួនហើយដោយសារតែនៅមុខគេអញ្ចឹងហើយក៏ដល់ពេលដែល Pazar និង Special Week របស់យើងបញ្ចេញកម្លាំងផងដែរហើយមិនត្រឹមតែប៉ុណ្្នឹងទេ Sand Sky គាត់បានបញ្ចេញក្បាច់របស់គាត់ដែរគឺថាបានរត់វ៉ា King Halo យកតែហ្មងមើលទៅដូចជា King Halo ដូចជាអស់ត្រឹមហ្នឹងហើយគាត់មិនសូវជាមានកម្លាំងតទៅមុខទៀតទេហើយអ្នកដែលនៅមុខគេបច្ចុប្បន្នហ្នឹងគឺ Science Sky នាំមកគេមិនតបានប្រហែលផងក៏ឡើយឃើញ Special Week របស់យើងហ្នឹងបានចេញក្បាច់មកដែរហើយមើលទៅហាក់ដូចជាអត់សន្សំកម្លាំងអីទេ Science Sky នោះគាត់អត់ទុកកម្លាំងឲ្យគ្នាយើងគាត់រត់ទៅហ្មងអស់ហ្មងហើយដល់កន្លែងទួលនេះគឺគាត់រត់ទៅមុនគេហើយដល់ពេលកន្លែងមកក្រោយ surprise Special Week នៅហ្នឹងតើនិយាយទៅ Special Week របស់យើងតាមចិត្តតន Science Sky ហើយបើនិយាយពីរឿងពីមុនអាដល់កន្លែងទួលហ្នឹង Science Sky ហ្នឹងគាត់នៅតែទៅលឿនចឹងតែសានេះ Special Week គាត់អត់មានបញ្ហាដោយសារតែការហ្វឹកហាត់មួយរយៈហ្នឹងគាត់រៀងគ្រាន់ណាតែទៅនឹងទួលហ្នឹងហើយការប្រកួតរបស់ពួកគេទាំងពីរហ្នឹងប្រូស្ថានភាពពីតាមចិត្តតនទៅស្មើគ្នាហើយហើយគ្នាមិនតបានប្រហែលវិផង Special Week របស់យើងវ៉ាដាច់បាទខ្ញុំស្មានតែពីរនាក់ហ្នឹងគាត់នៅតែស្មើគ្នាតិចទៀតតែ Sky គាត់ឆ្ងល់បណ្ដោយគាត់រត់គាត់រត់មកលឿនហើយមិនក៏ Special Week របស់យើងនៅតាមតនទៀតអាឡ័យតែហូកញ្ជ្រៀវរឿង Special Week វ៉ាដៃ Science Sky ហ្នឹងកញ្ញាក៏បានចូលមកដល់ដែរភាសារត់មកមកទំហឹងហើយតំណារត់របស់ភាសាហ្នឹងលឿនខ្លាំងមែនទែនគ្នាយើងលឿនដល់ថ្នាក់តាវ៉ាគេដាច់ឡើងពេញហ្នឹងហើយចំណាយពេលតែមួយផ្លែទេគាត់តាមចិត្តតន Special Week របស់យើងហើយដែលបើមើលតាមកលៈទេសៈទៅមើលទៅដូចជាតាមតន Special Week របស់យើងហ្មងដោយសារតែភាសាគាត់លឿនខ្លាំងហ่ะចំណាយពេលតែមួយផ្លែសោះភាសាគាត់តាមចិត្តតន Special Week របស់យើងហើយហើយភាសាហ្នឹងគាត់មិនមែននៅស្មើគ្នាសិនទេណាគាត់វ៉ាដាច់ទៅផឹងហ្មងតែដាច់ហ្នឹងមិនមែនដាច់ឆ្ងាយគ្នាយើងគាត់ដាច់មិនបន្តិចទេអាចសន្មត់បានថាភាសាគាត់នាំមុខហើយដោយសារតែមានការលើកទឹកចិត្តពីស៊ូសាកាផង Special Week របស់យើងបានព្យាយាមរត់មកទំហឹងផងដែរហើយរត់សារហ្នឹងគឺរត់ស្មើគ្នាអត់មានអាគេលើពីណាទេហើយការប្រកួតក៏បានបញ្ចប់អ្នកឈ្នះហ្នឹងគឺទាំងពីរនិយាយសួរសាប់ទៅអ្នកឈ្នះហ្នឹងគឺពីរអ្នកលេខ1ភាសាផងនិង Special Week របស់យើងផងតើពេលលទ្ធផលចេញមកថាអ្នកឈ្នះហ្នឹងគឺពីរអ្នកអញ្ចឹងគឺមានការស្រែកហូមែនទែនដោយត្រង់អញ្ចឹងទូទៅអ្នកឈ្នះគឺមានតែម្នាក់ទេតែការប្រកួតនេះគឺឡើងទៅដល់2នាក់អញ្ចឹងធ្វើឲ្យមានការហូត្រេកអរពីអ្នកដែលនៅក្នុងទីលានហ្នឹងផងដែរអំឡុងពេលដែលមានការស្រែកហូជុំគ្នាហ្នឹងហាណាគាត់មកនិយាយពីក្រោយខ្នង trainer ថា Special Week ដូចជាប្រសើរឡើងខ្លាំងហើយតែជាគាត់ចង់និយាយសុំទោសតាក់ទងនឹងការប្រកួតលើកមុនដោយសារតែគាត់គិតថា Special Week របស់យើងអត់ខ្លាំងអញ្ចឹងហើយ episode នេះផងដែរគឺបានបញ្ចប់ត្រឹមការប្រកួតនៅឌឺបាយលំដាប់ថ្នាក់ទី1ហើយដូចតែយើងបានដឹងអញ្ចឹងដោយសារតែបន្ទុកហើយនឹងការរត់របស់គេគឺស្មើគ្នាអញ្ចឹងអ្នកឈ្នះនឹង2នាក់តមកកូននេះយើងខ្លាំងមែនតើសម្រាប់ការតាមដាន episode ទី5ហ្នឹងជួបគ្នានៅវីដេអូក្រោយទៀតណាបាទ bye bye.